សាស្ត្រលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីព្រះពុទ្ធសាសនានៅប្រទេសកម្ពុជាក្នុងអំឡុងសតវត្សទី6ពេលដែលប្រទេសកម្ពុជាបានទទួលឥទ្ធិពលជាលើកទី2ពីឥណ្ឌាមានការរីកចម្រើនរុងរឿងណាស់រហូតដល់មានការបញ្ជូនព្រះសង្ឃខ្មែរឲ្យទៅជួយវិស័យនេះនៅប្រទេសចិនទៀតផងព្រឹត្តិការណ៍ដែលកើតមានឡើងក្នុងអំឡុងខាងដើមសតវត្សទី4មិនសូវមានឯកសារអ្វីកត់ត្រាទុកនោះទេទោះជាសិលាចារឹកឬឯកសារចិនក៏ដោយរហូតដល់ឆ្នាំ357អាណាចក្រភ្នំត្រូវគ្រប់គ្រងដោយព្រះរាជាមួយអង្គព្រះនាមឆានតានដែលចិនឲ្យឈ្មោះថាធានឈូឆានតានប្រែថាឥណ្ឌាឈ្មោះឆានតាននេះជាឋានន្តរនាមរបស់ពួកឥណ្ឌូស៊ីតជាពិសេសគឺរបស់ព្រះរាជវង្សកុសនៈដែលប្រហែលជាត្រូវភៀសខ្លួនចេញពីប្រទេសឥណ្ឌាភាគខាងត្បូងដែលខ្លួនធ្លាប់បានកាន់កាប់មួយរយៈពេលដែលព្រះរាជាឥណ្ឌាមួយអង្គព្រះនាមព្រះបាទសមុទ្រគូបតៈទ្រង់វាយលុករំដោះយកតំបន់នោះនៅឆ្នាំ335ក្នុងរាជ្យរបស់ព្រះអង្គព្រះបាទឆានតានបានមានទំនាក់ទំនងល្អជាមួយប្រទេសចិនហើយព្រះអង្គបានលើកសួយជាដំរីផ្សាំងទៅថ្វាយអធិរាជចិនថែមទៀតផងឯកសារចិនបានកត់ត្រាទុកផងដែរថាក្នុងចំណោមស្ដេចដែលសោយរាជ្យតមកពីព្រះបាទឆានតានមានស្ដេចមួយព្រះអង្គព្រះនាមកៅឌិនជាព្រាហ្មណ៍ជាតិឥណ្ឌាដែលពេលមួយនោះមានសម្លេងអាថ៌កំបាំងមួយបានបញ្ជាឲ្យព្រាហ្មណ៍នេះទៅសោយរាជ្យនៅអាណាចក្រភ្នំកៅឌិនមានសេចក្តីរីករាយយ៉ាងខ្លាំងហើយបានធ្វើដំណើរទៅដល់ស្រុកប៉ាននៅខាងត្បូងដែលអ្នកស្រុកនគរភ្នំបាននាំគ្នាទៅជួបហើយស្រស់ស្រួលលើកព្រះអង្គឲ្យឡើងសោយរាជ្យឯកសារខ្លះបានបញ្ជាក់ថាក្សត្រអង្គនេះមានព្រះនាមក្នុងរាជថាស្រុតវរ្ម័នដែលគេបានថ្វាយព្រះរហស្សនាមថាអ្នកការពារលទ្ធិវេទក្នុងរជ្ជកាលរបស់ព្រះអង្គសាសនាព្រាហ្មណ៍គណៈឥសូរមានការរីកចម្រើនយ៉ាងខ្លាំងប៉ុន្តែខាងពុទ្ធសាសនាមហាយានវិញក៏នៅមានសាសនិកអ្នកជឿនិងគោរពច្រើនដែររបៀបរបបរៀបចំនយោបាយនឹងខាងសង្គមនៅអាណាចក្រភ្នំត្រូវចម្លងយករូបភាពតាមប្រទេសឥណ្ឌាមិនត្រឹមតែប៉ុណ្ណោះទេព្រះអង្គបានទាំងអញ្ជើញពួកព្រាហ្មណ៍យ៉ាងច្រើនពីប្រទេសឥណ្ឌាដោយផ្ដល់កិត្តិយសយ៉ាងខ្ពង់ខ្ពស់ដល់ពួកនេះដើម្បីឲ្យគេជួយរៀបចំកិច្ចការផ្សេងៗខាងសាសនាការអប់រំនិងខាងសង្គមថែមទៀតផងក្រោយពីព្រះអង្គចូលទីវង្គតទៅព្រះរាជបុត្ររបស់ព្រះអង្គទ្រង់ឡើងសោយរាជស្នងព្រះអង្គដែលមាននាមក្នុងរាជថាស្រេស្ថាវរ្ម័នព្រះរាជាអង្គនេះបានបញ្ជាឲ្យយកសារការទូតនិងដង្វាយទៅថ្វាយព្រះចៅអធិរាជចិននៃរាជវង្សវិនជាច្រើនលើកគឺនៅគ្រិស្តសករាជ434 435 និង438ម្យ៉ាងទៀតដើម្បីរក្សាចំណងមិត្តភាពល្អជាមួយប្រទេសចិននេះព្រះបាទស្រេស្ថាវរ្ម័នក្នុងឆ្នាំ431 432បានប្រកែកមិនព្រមជួយប្រទេសចម្ប៉ាក្នុងការវាយដណ្ដើមយកខេត្តតុងកឹងរបស់ចិនទេពងសាវតារាជវង្សស៊ីខាងត្បូងនិយាយថាប្រហែល10ឆ្នាំក្រោយការកំណត់431 432ស្ដេចសោយរាជ្យនៅនគរភ្នំគឺព្រះបាទជ័យវរ្ម័នដែលមានត្រកូលកៅឌិនគឺព្រះបាទកៅឌិនជ័យវរ្ម័នគ្រិស្តសករាជ480 514ព្រះអង្គជាមហាក្សត្រនគរភ្នំដែលមានចំណងតាក់ទងការទូតយ៉ាងប្រពៃបំផុតជាមួយនឹងប្រទេសចិនរហូតដល់ព្រះចៅអធិរាជចិនទ្រង់ថ្វាយព្រះឋានន្តរនាមថាមេទ័ពស្នេហាសន្តិភាពភាគខាងត្បូងអធិរាជក្រុងភ្នំក្នុងរាជព្រះបាទកៅឌិនជ័យវរ្ម័ននេះមានព្រះភិក្ខុសង្ឃ2អង្គនៃអាណាចក្រភ្នំគឺព្រះសង្ឃបាលនិងមន្ត្រសេនបាននិមន្តទៅគង់នៅប្រទេសចិនដើម្បីជួយបកប្រែគម្ពីរផ្សេងពីភាសាសំស្ក្រឹតហើយគឺនៅក្នុងរាជព្រះអង្គនេះដែរគឺក្នុងគ្រិស្តសករាជ503ព្រះអង្គទ្រង់បានចាត់ព្រះសង្ឃព្រះនាមនាគសេនឲ្យនាំព្រះពុទ្ធរូបធ្វើអំពីផ្កាថ្មនិងចេតិយធ្វើអំពីភ្លុកនិងវត្ថុផ្សេងទៀតទៅថ្វាយព្រះចៅអធិរាជចិនរាជវង្សសុងដោយសំអាងទៅលើឯកសារចិនដែលចែងពីសេចក្តីរាប់អានដែលព្រះចៅអធិរាជចិនមានចំពោះព្រះបាទកៅឌិនជ័យវរ្ម័ននេះគេអាចសន្មតថារជ្ជកាលរបស់ព្រះអង្គជាសម័យរុងរឿងបំផុតនៃប្រវត្តិសាស្ត្រអាណាចក្រនគរភ្នំព្រះអង្គទ្រង់សោយទីវង្គតនៅគ្រិស្តសករាជ514តាមរាជប្រវេណីក្រោយពីព្រះអង្គកៅឌិនជ័យវរ្ម័នសុគតទៅ
គឺត្រូវរាជទីយាតព្រះនាមគុណវរ្ម័នជាបុត្ររបស់ព្រះរាជអគ្គមហេសីព្រះនាងកុលប្រភាវតីឡើងសោយរាជស្នងព្រះអង្គប៉ុន្តែនៅឆ្នាំ514នោះដដែលរុទ្រវរ្ម័នជាព្រះជេដ្ឋារបស់គុណវរ្ម័នដែលជាបុត្ររបស់ស្នំម្នាក់បានធ្វើគុតគុណវរ្ម័នជាប្អូនដណ្ដើមយករាជសម្បត្តិសោយព្រះបាទរុទ្រវរ្ម័ននេះគឺជាស្ដេចចុងក្រោយបង្អស់នៃអាណាចក្រភ្នំព្រះអង្គបានបញ្ជូនរាជទូតជាច្រើនដងនៅចន្លោះគ្រិស្តសករាជ517និង535ទៅកាន់ប្រទេសចិនរាជទូតអាណាចក្រភ្នំម្នាក់ដែលបាននាំសួយជាសត្វរមាសមួយទៅថ្វាយស្ដេចក្រុងចិននៅឆ្នាំ539បានទូលព្រះអង្គថានៅប្រទេសខ្លួនមានប្រកេះឬសក់ព្រះមួយសរសៃប្រវែង3ម៉ែត្រលុះទ្រង់ជ្រាបដំណឹងនេះហើយព្រះចៅអធិរាជលៀងវូទីបានបញ្ជាព្រះសង្ឃឆេយុនប៉ាវឲ្យនិមន្តមកអាណាចក្រភ្នំដើម្បីនាំយកព្រះកេសនោះទៅប្រទេសចិនបើតាមពងសាវតារាជវង្សលៀងព្រះពុទ្ធសាសនាក្នុងសម័យនោះរុងរឿងណាស់ព្រោះឯកសារនោះបាននិយាយថាមានគណៈបេសកកម្មទូតចិនមួយត្រូវបញ្ជូនមកអាណាចក្រភ្នំនៅចន្លោះគ្រិស្តសករាជ535និង545ដើម្បីសុំឲ្យអធិរាជអាណាចក្រភ្នំបញ្ជូនទៅប្រទេសចិននៅអ្នកប្រាជ្ញនិងគម្ពីរខាងព្រះពុទ្ធសាសនាគួរកត់សម្គាល់ថាការដែលព្រះបាទរុទ្រវរ្ម័នឡើងសោយរាជដោយខុសទំនងបែបនេះបានបណ្ដាលឲ្យអាណាចក្រនគរភ្នំត្រូវវឹកវរចលាចលរហូតដល់ត្រូវរលំរលាយជាស្ថាពរនៅពាក់កណ្ដាលទី2នៃសតវត្សទី6នោះឯង